មីសួរអូននៅផ្ទះ Home sweet home បាយផ្ទះមិនញ៉ៃនឹកចោលណាដៃមកនេះមើលសឿនស្វាយរៀងសួស្តីចាសួស្តីបងអូនសួស្តីកាពីនលូលូ Hello ឈ្មោះគីឡូយោបើកភ្លើងនេះនេះបើកភ្លើងឡានឡៃឡានសួស្តីម្ចាស់ព្រះអាទិត្យសំឡាញ់ផាលៀបផាលៀបសួស្តីសួស្តីបងអូនសំឡាញ់សួស្តីសួស្តីអូនស្អាតទៅជប៉ុនប៉ុន្មានថ្ងៃនៅនោះទៅតែប៉ុន្មានថ្ងៃយើងធ្វើការរហូតដើររហូតអត់សូវបានវិញឡងមុនហេង Hello មុនហងសួស្តីចាសួស្តីធៀងធៀងសួស្តីអូនផាន់វិស្នាអើផាន់វិស្វិនីសាសួស្តីចាសួស្តីម្ចាស់ព្រះអាទិត្យចានៅជប៉ុនជោគជ័យជោគជ័យពីព្រោះអីយើងចង់ចាំតិចទៀតខ្ញុំមានអីចង់ប្រាប់បងប្អូនតិចរំអានីអរគុណបងអរគុណអលៀបអរគុណច្រើនគាំទ្រលោកសៃមនរាឡងចាអរគុណអូនសុគីម SK ចង់ជ្រៀងបាត់តាចាឡងមិនហេចាអរគុណហើយដោយសារពេលយើងខ្លីចឹងពេលខ្ញុំឆ្លៀតឡាយមកទឹកជូនព្រោះនៅការសម្ដែងនៅជប៉ុនហ្នឹងច្បាស់ជាធ្វើឲ្យបងប្អូនមួយចំនួនមិនមានការអស់ចិត្តចាចាំបន្តិចចាំចាប់ចាំជិះជូនមិនមានការអស់ចិត្តព្រោះថាមានមនុស្សទៅមើលអត់បាន 50% ថាយើងនិយាយថាប៉ុណ្្នឹងចុះ 40% ចុះពូទីតាំងកន្លែងហ្នឹងវាទូចដែរមិនធំទេវាជាប្រវត្តិសាស្ត្រសម្រាប់ខ្ញុំដែលការសម្ដែងមិនដែលមានធ្លាក់មនុស្សដល់ប៉ុណ្្នឹងចាឥឡូវកុំអាសួរខ្ញុំណាពីព្រោះអីអត់តន់បានមើលទេប៉ុន្តែវាមិនមែនជាការបាក់ទឹកចិត្តអីទាំងអស់ដែលខ្ញុំសំដែងមិនទទួលបានការចូលរួមទស្សនាឲ្យបានច្រើនពីព្រោះខ្ញុំដឹងមូលហេតុពិតតែថ្ងៃនេះ
ខ្ញុំសូមនិយាយក្នុងនាមខ្ញុំគឺជាអ្នកសិល្បៈគឺជាប្រជាពលរដ្ឋម្នាក់សាមញ្ញហើយដែលជួបហេតុការណ៍ជាក់ស្ដែងនឹងក៏និយាយចំពោះតែមនុស្សមួយក្រុមតូចប៉ុណ្ណឹងអត់បាននិយាយជាទូទៅទេណាកុំរើសដាក់ខ្លួនសូមស្ដាប់ឲ្យច្បាស់ព្រោះខ្ញុំសូមអរគុណច្រើននៅការទស្សនាចា៎ចង់និយាយថាទៅជប៉ុនលើកហ្នឹងដូចទៅសមរភូមិអញ្ចឹងដូចទៅសមរភូមិពួកអីបើមែនតែនការពិតទៅដល់ពេលដែលយើងចង់មកចង់បានយើងដឹងថាអ្នកណានៅពីក្រោយរឿងហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាទៅសំដែងហ្នឹងមិនមានមនុស្សមើលឲ្យដូចមុនទេប៉ុន្តែវាជាជោគជ័យមួយដែលខ្ញុំគិតថាជាមោទនភាពខ្ញុំជាមុខជោគជ័យរបស់ខ្ញុំដែលខ្ញុំចង់ដឹងអញ្ចឹងខ្ញុំចង់ប្រាប់ថាខ្ញុំអត់បានតូចចិត្តខ្ញុំអត់បានតក់ស្លុតខ្ញុំមិនបានអៀនខ្មាស់ដែលការសម្ដែងមិនសូវមានអ្នកមើលព្រោះខ្ញុំដឹងមូលហេតុពិតគឺមិនមែនមកពីខ្ញុំអស់ប្រជាប្រិយភាពដូចពួកមួយចំនួនដែលគាត់ចង្អកឲ្យខ្ញុំពួកខ្ញុំអត់មានរឿងអីអាក្រក់ទេក្នុងជីវិតរបស់ខ្ញុំចាបើនិយាយពីសិលធម៌រស់នៅរបស់ខ្ញុំខ្ញុំមានប្តីមានកូនមានខាន់ស្លារៀបការតាមច្បាប់លែងក៏តាមច្បាប់ខ្ញុំអត់បានបោកប្រាស់មហាជនណាមួយឲ្យខកចិត្តថាខ្ញុំជាតារាដែលលាក់កំបាំងជាតារាបោកប្រាស់ទេប៉ុន្តែអ្វីដែលខ្ញុំជួបនេះគឺមកពីខ្ញុំមិនគ្រប់ត្រួតបករបស់គាត់ហើយយើងដឹងថាមុននឹងខ្ញុំទៅជប៉ុនហ្នឹងយើងដឹងថាមានបញ្ហាអីខ្លះមិនចឹងទេតែអញ្ចឹងដោយសារខ្ញុំមិនគ្រប់គ្រងពួកគាត់ទើបគាត់សងសឹកខ្ញុំរបៀបអញ្ចឹងនេះគឺជាការសងសឹកជាការសងសឹកហើយខ្ញុំដឹងមុនទៀតខ្ញុំមិនមែនខ្ញុំទៅទាំងប្រថុយប្រឋានខ្ញុំមិនមែនទៅដោយគេហៅថាតលច្រកអីអត់ទេគឺជាការសម្រេចចិត្តមួយដ៏ធំត្រូវរបស់ខ្ញុំមុននឹងធ្វើគឺខ្ញុំសម្រេចចិត្តត្រឹមត្រូវខ្ញុំគិតណាឡើយមូលហេតុអីតែខ្ញុំដឹងហើយនៅតែទៅព្រះគាត់ណាចេះយើងឥឡូវនិយាយតន់អត់ចង់ចប់ថាខ្ញុំមិនបាក់ទឹកចិត្តប៉ុន្តែខ្ញុំទៅជាហួសចិត្តទៅវិញហួសចិត្តព្រោះថងថាអ្នកដែលប្រកបខ្លួននៅពីក្រោយរឿងហ្នឹងគឺអ្នកក្បែរហ្នឹង sponsor របស់ខ្ញុំខ្ញុំអត់ដឹងថាគាត់ខាងប្រឆាំងទេតាមពិតពួកគាត់ប្រឆាំងយូរហើយហើយពួកគាត់ផ្លាស់ប្ដូរបាត់ដៃក្នុងដៃរហូតម្ដងចេះម្ដងចុះខ្ញុំតាមគាត់រហូតចាតាំងពីចាប់ផ្ដើមរហូតដល់ឡើងមានហោះត្រឡប់មកវិញសរុបទៅគឺគាត់អត់មានទំនួលខុសត្រូវគាត់គ្មានការទទួលខុសត្រូវអីទេនិយាយមកថាកលិចកលិចក៏ថាបានដែរនិយាយផ្សេងធ្វើផ្សឹងអត់មានខ្មាស់អៀនអ្វីដែលថាគាត់ជាមនុស្សចាស់យើងមិនចង់និយាយពាក្យធ្ងន់ទេយើងក៏ចង់ផ្ដល់ការគោរពឲ្យគាត់ដែរ
ប៉ុន្តែមិនគួរណាគាត់ជាអ្នកធ្វើបុណ្យប៉ុន្តែគាត់ធ្វើឲ្យគាត់ក្នុងក្រោយខ្នងយើងអញ្ចឹងណាអញ្ចឹងបានជាតែឆ្ងល់ថាមានបញ្ហាមានឧបសគ្គរហូតថាប្រពួកគាត់ជាអ្នកប្រឆាំងកាប់មុខតែហ្មងនិយាយតែលាក់មុខគាត់លាក់មុខចាបានជាខ្ញុំនិយាយអញ្ចឹងព្រោះអីខ្ញុំជួបខ្ញុំចាំបានថាពេលដែលទុះរឿងដែលមានប្រតិកម្មមកលើខ្ញុំនៅក្នុង Facebook ណាចាខាង sponsor គាត់ប្រតិកម្មខ្លាំងជាងគេគាត់ខលមកខ្ញុំខលមកខ្ញុំហើយវាចម្លើយត្រង់ថាធម្មតាយើងជាខ្ញុំជាតារាហើយគាត់គឺជា sponsor យើងដូចជាជិះទូកតែមួយជាមួយគ្នាគាត់គួរតែនិយាយលួងលោមលើកទឹកចិត្តយើងអស់ក្មួយអើយអញ្ចឹងមែនទេគាត់ខលមកគាត់ស្ដីឲ្យហ្មងគេប៉ាច់ចាតោះយើងដល់ដូចថាគ្មានហេតុផលហ្មងអត់មានស្ដាប់ហេតុផលខាងយើងហ្មងណាចាយូរយូរទៅទៅជាអ្នកជេរបចោខ្ញុំអីគាត់អត់បន្ទោសមកបន្ទោសយើងអ្នករងគ្រោះទៅវិញអញ្ចឹងបងប្អូនពិចារណាទៅតើគាត់នៅខាងណាចាប៉ុន្តែកន្លែងហ្នឹងមួយខ្ញុំមិនទាន់ថាយ៉ាងម៉េចទេខ្ញុំមិនទាន់វិនិច្ឆ័យថាគាត់នៅខាងណាទេប៉ុន្តែសំខាន់គឺខ្ញុំចង់ទៅសំដែងហើយពេលនោះគាត់សួរបែបបំភ័យដាក់ខ្ញុំគាត់ថាតើខ្ញុំនៅតែបន្តការទៅសំដែងនៅជប៉ុនអត់ព្រោះអាចនឹងមានបាតកម្មគប់ប្រមន់នាំគ្នាមកជេរបចោមកបងរំខានការសម្ដែងតើខ្ញុំឯងនៅតែទៅអត់ខ្ញុំឆ្លើយថាខ្ញុំនៅតែទៅមិញខ្ញុំនៅតែទៅខ្ញុំត្រូវតែទៅគ្មានអ្នកណាអាចមកប្រជុំខ្ញុំបានទេព្រោះនេះគឺជាពេលវេលាការងារអាជីពរបស់ខ្ញុំជាការងារវប្បធម៌របស់ខ្ញុំអញ្ចឹងខ្ញុំអត់បដូរចិត្តខ្ញុំនៅតែទៅចា៎ហើយមូលហេតុអីដែលខ្ញុំថាត្រូវតែទៅហើយខ្ញុំប្រាប់មូលហេតុទី1ខ្ញុំទទួលខុសត្រូវនៅភារកិច្ចរបស់ខ្ញុំទី2ខ្ញុំមិនរត់ចោលការពិតទេខ្ញុំត្រូវតែប្រឈមមុខដោះស្រាយហើយខ្ញុំចង់ប្រាប់ដែលខ្ញុំទៅនោះគឺខ្ញុំចង់ប្រាប់បងប្អូនទាំងអស់ថាបើខ្ញុំមិនទៅគឺស្មើនឹងខ្ញុំព្រមចុះចាញ់នឹងការគំរាមរបស់គាត់ហើយខ្ញុំនឹងក្លាយជាគំរូអាក្រក់បញ្ជាក់ថាសិល្បៈត្រូវតែចាញ់សិល្បៈគ្មានសិទ្ធធ្វើអីក្រៅពីលោកទីងមុំឲ្យគេមើលទេសិល្បៈស្រឡាញ់បាក់ផ្សេងមិនបានក្រៅពីស្រឡាញ់បាក់ប្រចាំនេះខ្ញុំចង់ប្រាប់អញ្ចឹងបើហ៊ានតែស្រឡាញ់បាក់ផ្សេងនឹងត្រូវខាងប្រចាំគាត់តាមផ្ចាញ់តាមជេរបញ្ចោហែកធួពញ័យឲ្យមិនឲ្យស្ងប់មកគ្រប់កន្លែងថារំខានឲ្យហិនហោចចា
ឲ្យហិនហោចបន្តិចកិត្តិយសនឹងចោលឬក៏អាចឈានដល់បាត់ជីវិតហើយខ្លះបាត់ខ្លួនទៀតអញ្ចឹងដែលខ្ញុំទៅគឺខ្ញុំចង់បញ្ជាក់អញ្ចឹងថាខ្ញុំមិនព្រមចុះចាញ់ទេគំរាមអីគំរាមទៅទី3ខ្ញុំអត់មានកំហុសអីដូចអ្នកដែលជេរខ្ញុំចោតខ្ញុំថាខ្ញុំមើលងាយអ្នកក្រថាខ្ញុំមើលងាយគេល្ងង់ខ្ញុំអត់មានកំហុសទេប៉ុន្តែវាជាការកាត់តវាជាការលាបពណ៌បងប្អូនគិតមើលទៅ live របស់ខ្ញុំជាង1ម៉ោង2ម៉ោងហេតុអីបានលើកស្រង់យកសម្ដីតែប្រវែងនេះប្រហែលនាទីយកមកចាក់ឲ្យគេស្ដាប់ចុះបងប្អូនមានគិតទេថាអាមុនហ្នឹងពេលដែលពាក្យហ្នឹងចេញមកមុនហ្នឹងវានិយាយពីស្អីខ្ញុំឆ្លើយតបទៅណាគេយ៉ាប៉ុន្តែអានេះបងប្អូនដែលគាត់ចេះគិតដែលស្រឡាញ់ភាពយុត្តិធម៌គាត់យល់ហើយគាត់អត់ប្រកាន់ខ្ញុំទេគាត់ទទួលស្គាល់ថាខ្ញុំមិនខុសនៅតែអ្នកដែលកំពុងប្រឆាំងទេដែលគាត់មិនពេញចិត្តគាត់នៅតែប្រឌិតពាក្យនឹងដដែលមិនបានមើងងារអ្នកព្រមមិនបានថាគេលងគាត់នៅតែធ្វើដេកលក់ដដែលដូច្នេះខ្ញុំទៅនេះគឺខ្ញុំចង់បញ្ជាក់អញ្ចឹងបញ្ជាក់ថាខ្ញុំមិនបានមានកំហុសទេអញ្ចឹងខ្ញុំអត់ខ្លាចទេខ្ញុំទៅខ្ញុំនៅតែទៅត្រូវតែទៅតាមពាក្យសន្យាតាមការសន្យាការងាររបស់ខ្ញុំបើខ្ញុំមិនទៅក៏មាន sponsor រឿងខ្ញុំអាចនឹងចោទខ្ញុំថាខ្ញុំក្បត់សន្យាមិនទៅសំដែងព្រោះក្នុងកុងត្រាមានលក្ខខណ្ឌច្រើនដែលបងប្អូនមិនយល់ទេអ្នកចោទខ្ញុំណាមិនយល់ទេអាចនឹង sponsor គាត់ចោទយើងថាមិនសំដែងមិនទៅសំដែងចឹងគាត់ផាកពីនៃយើងអ្នកណាទទួលខុសត្រូវទី1ទី2ទោះបីជា sponsor មិនផាក់ក៏ខ្ញុំត្រូវតែតាំងដែរដូចខ្ញុំនិយាយពីខាងដើមទី1ទី2ទី3ចឹងខ្ញុំចង់ទៅបកកាពិតខ្ញុំអត់ទៅរស់រឿងខ្ញុំអត់ទៅតតាំងទេតែខ្ញុំចង់ទៅបង្ហាញការពិតខ្ញុំអត់ចូលចិត្តរត់គេចពីបញ្ហាខ្ញុំមានកំហុសអ្វីដូចអ្នកដែលកំពុងជេរខ្ញុំចោតខ្ញុំទេតែវាគឺជាការរៀបចំដើម្បីបំបាក់ឆ្លៀតឱកាសចំណេញនយោបាយរបស់ដូច្នេះទោះជាហាមក៏ខ្ញុំនៅតែទៅតាមសន្យាគឺខ្ញុំចង់ទៅធ្វើទៅឃើញអ្វីឲ្យពិតឲ្យលឺនឹងទៅជាឲ្យឃើញនឹងភ្នែកឥឡូវខ្ញុំឃើញច្បាស់ហើយចា៎ខ្ញុំចង់ឃើញអីឲ្យពិតឲ្យច្បាស់នឹងភ្នែកឲ្យលឺនឹងតិចខ្ញុំអត់ចង់វាតម្លៃតាមការសន្និដ្ឋានព្រាវព្រាវនេះការវិនិច្ឆ័យរបស់ខ្ញុំគឺខ្ញុំចង់ឃើញពិតអញ្ចឹងខ្ញុំចង់ដឹងមើលថាអូគេគំរាមយើងគេថាមកបំគេគប់ពងមាន់គេជេរបចោលអាយះអាយាយគេអីល្អតាបើបានធ្វើអញ្ចឹងពិភពលោកនឹងបានមើលឃើញថាអ្នកណាល្អអ្នកណាអាក្រក់អ្នកណាខុសណាត្រូវចា៎ឥឡូវបងប្អូនឃើញច្បាស់ហើយថាគាត់ធ្វើមកចំពោះខ្ញុំថ្មីត្បិតតែគាត់មិនពេលខ្ញុំទៅសម្ដែងហ្នឹងគាត់អត់មកធ្វើបាតកម្មទេថ្មីត្បិតតែគាត់មិនមកធ្វើបាតកម្មតែគាត់សបផ្សាយមិនឲ្យគ្នាគាត់មកនេះគឺជាការសងសឹក
គួរចង់សើចបំផុតត្រង់នឹងអាចស្ដែងឲ្យឃើញពីចរិតពិតគឺចិត្តបំផ្លាញអុចអាលក្តិចត្រួយក្តិចកតុយសង្អាឲ្យជុលគ្នាឆ្លោះគ្នារវាងខ្មែរនិងខ្មែរជាចរិតចំណែនចំណែនរុស្ស៊ីបំផុតចំណែនខ្លាំងធ្វើអញ្ចឹងពាក្យថាពាក្យដែលគាត់ថាធ្វើដើម្បីខ្មែរអ្វីដើម្បីខ្មែរអ្វីដើម្បីលើកស្ទួយសិល្បៈខ្មែរវប្បធម៌ខ្មែរសរោអត់មានទេអានេះគឺជាចរិតរបស់បងប្អូនដែលប្រកាន់គេហៅថាលទ្ធិប្រជាធិបតេយ្យស្រឡាញ់សេរីភាពណាជាចរិតរបស់គាត់គាត់គ្រាន់តែប្រើពាក្យថាស្រឡាញ់ខ្មែរដើម្បីខ្មែរដើម្បីបោកក្មេងទេដើម្បីបោកមនុស្សប្រើទេពិសេសបោកអ្នកខ្លះអ្នកខ្លះណាខ្ញុំនិយាយថាអ្នកខ្លះអ្នកខ្លះដែលគាត់ចង់បានសន្តិភាពមែនស្រឡាញ់ជាតិមែនប៉ុន្តែគាត់អត់ចេះគិតគាត់ស្មានថាមេរបស់គាត់នឹងនិយាយនឹងធ្វើដូចនិយាយអញ្ចឹងគាត់ជឿតាមពិតធៀបពិតខ្ញុំទៅដឹងទៅឃើញបានខ្ញុំដឹងស្គាល់ហ្មងនឹងហ្នឹងអញ្ចឹងគាត់និយាយដើម្បីបោកគេប្រើតាមួយទៀតដែលកន្លងមកខ្ញុំសូមនិយាយរឿងនេះមួយសូមមេត្តាអភ័យទោសផងខ្ញុំនិយាយដោយស្មោះពីព្រោះខ្ញុំក្នុងនាមខ្ញុំជាជនរងគ្រោះនេះខ្ញុំអ្នកសិល្បៈខ្ញុំរងគ្រោះខ្ញុំខំវិចខ្ចប់ឧបករណ៍ភ្លេងបុរាណយកទៅសម្ដែងយកទៅបង្ហាញក្នុងនោះមានជនជាតិជប៉ុនមកមើលដែរហើយមានឯកអគ្គរដ្ឋទូតខ្មែរប្រចាំប្រទេសជប៉ុនដែលលោកខំបិទស្ថានទូតមកទស្សនាយើងបានន័យថាលោកផ្ដល់កម្លាំងចិត្តផ្ដល់កិត្តិយសឲ្យខ្មែរដូចគ្នានឹងខ្លាំងណាស់ក្នុងនាមលោកជាអ្នកដឹកនាំផ្នែកស្ថានទូតទំនាក់ទំនងការបរទេសឃើញទេលោកបានផ្ដល់កិត្តិយសដល់យើងខ្លាំងណាស់ផ្លែកអ្វីតែក្រុមខ្មែរមួយចំនួនតូចមិនប្រកបធ្វើអញ្ចឹងបើមិនស្រឡាញ់ខ្ញុំក៏ហីចុះប៉ុន្តែលោកអ្នកមិនត្រូវមើលងាយវប្បធម៌ខ្លួនឯងសួរថាខ្ញុំជាអ្នកណាខ្ញុំក៏ជាមនុស្សខ្ញុំគឺជាផ្នែកមួយនៃវប្បធម៌ខ្ញុំនាំវប្បធម៌ទៅផ្សព្វផ្សាយឲ្យបរទេសឃើញគឺជាមោទនភាពរបស់យើងទាំងអស់គ្នាប៉ុន្តែលោកអ្នកមិនគ្រប់គ្រងឲ្យថែមទាំងជន់ពលិចទៅទៀតតើពាក្យថាស្នេហាជាតិរបស់បងប្អូននៅកន្លែងណាពាក្យថាបង្រួមជាតិពាក្យថាស្រឡាញ់ខ្មែរលើកតម្កើងកិត្តិយសខ្មែរនៅកន្លែងណាខ្ញុំសួរខ្ញុំសូមអធិស្ឋានដែរដល់បងប្អូនដែលកំពុងទស្សនាខ្ញុំមិនចង់និយាយទៅដល់ឈានទៅដល់រឿងនយោបាយនេះប៉ុន្តែរឿងនេះបើធ្វើអញ្ចឹងខ្ញុំនឹកឃើញទៅដល់ព្រឹត្តិការណ៍ខ្លះៗដែលកើតឡើងចំពោះសិល្បករសិល្បការនីយើងកន្លងមកដែលខ្លះស្លាប់ខ្លះពិការវាកើតឡើងពីស្អី
គ្រប់គ្នាឲ្យតែមានអ្នកណាមានគ្រោះថ្នាក់មិនថាអ្នកសិល្បៈសាព័ត៌មានឬក៏ប្រជាជនធម្មតាណាដែលបញ្ចេញមតិនិយាយមួយម៉ាត់ទៅហើយនឹងជាអ្នកល្បីអាចខ្ចីប្រជាប្រិយភាពគេយកមកល្បីប៉ះគាត់បានណាឲ្យតែគេស្លាប់គឺតែងតែយកខ្មោចតែស្លាប់យកមកធ្វើជារឿងនយោបាយមិនដែលចោលទេតើចរិតនឹងចរិតអ្នកគ្រប់គ្រងជាតិសាសន៍គ្រប់គ្រងសិល្បៈគ្រប់គ្រងប្រជាជនខ្មែរគ្រប់គ្រងខ្មែរអីនេះឲ្យតែមានការអីហើយសំខាន់បំផុតការស្លាប់នោះគឺជាការបង្កើតឡើងពីរដ្ឋាភិបាលខ្មែរខ្ញុំបានសរសេរមួយចំនួនទុកអ្វីដែលខ្ញុំជួបប្រទះព្រោះថាខ្ញុំនិយាយផ្ទាល់អាចវានឹងមិនអស់ហើយអញ្ចឹងខ្ញុំសរសេរខ្ញុំអានឲ្យស្ដាប់កន្លងមកតែងតែចោទលើរដ្ឋាភិបាលបានធ្វើបាបអ្នកដែលហ៊ានបញ្ចេញមតិមិនថាជាអ្នកនយោបាយអ្នកព័ត៌មានឬប្រជាជនធម្មតាឡើយជាពិសេសអ្នកសិល្បៈតែការពិតគឺពួកគាត់នឹងនេះពួកដែលប្រឆាំងខ្ញុំធ្វើបាបខ្ញុំប្រហែលថ្ងៃមុននេះពួកគាត់នឹងហើយគឺជាអ្នកសម្លាប់អ្នកសិល្បៈសម្លាប់ខ្មែរគ្នាឯងបំផ្លាញគ្នាឯងតាមរបៀបស៊ីស្វាស៊ីបាយរួចលៀបមាត់កាពេពីព្រោះខ្ញុំជួបច្បាស់ហើយនឹងហេតុការប្រហែលថ្ងៃមុនហ្នឹងឃើញទេគឺពួកគាត់នឹងហើយជាក់ស្ដែងធ្វើមកលើខ្ញុំតាមពិតទៅពាក្យនេះខ្ញុំចង់និយាយតាំងពីថ្ងៃគេខំមកប្រាប់គម្រាមខ្ញុំម្ល៉េះថាបើហ៊ានតែទៅគេនឹងគប់ពងមាន់គេនឹងបាតកម្មគេនឹងបំផ្លាញការសម្ដែងហើយអាចនឹងមានអំពើហិង្សាទៀតប៉ុន្តែខ្ញុំរៀងដូចជាល្វីសដែរខ្ញុំថាអូចុះសុខជប៉ុនមួយទៅមូលអត់ច្បាប់ទម្លាប់ទេចាបដ ாய் ឲ្យគេវាយគ្នាបដ ாய் ឲ្យគេធ្វើអនាចារបដ ாய் ឲ្យគេធ្វើខុសច្បាប់អញ្ចឹងអូខេបើធ្វើបានខ្ញុំក៏ចង់ដឹងដែរដល់តែពេលហើយដកថយវិញនឹងខ្លាចច្បាប់ដែរនេះជាការគម្រាមរបស់គាត់ហ្នឹងគិតថាគម្រាមខ្ញុំទៅខ្ញុំជប់ទៅខ្ញុំចង់និយាយតាំងពីថ្ងៃហ្នឹងម៉េះខ្ញុំចង់និយាយឲ្យពាក្យតឹងប្រមាណនេះតែមុននេះខ្ញុំនិយាយថាអ្វីក៏ដោយឲ្យតែអ្នកសិល្បៈគ្រូថ្នាក់កើតឡើងគឺចោតរដ្ឋាភិបាលអ្នកធ្វើណាដោយខ្លួនគាត់ជាអ្នកបកបពីក្រោយខ្នងសោះណាខ្ញុំចង់និយាយពាក្យហ្នឹងតាំងពីគេធ្វើគេខលមកគម្រាមខ្ញុំម៉េះប៉ុន្តែខ្ញុំមិនចង់និយាយមុនអ្វីដែលកើតឡើងទេកុំឲ្យថាខ្ញុំចោតអញ្ចឹងមានតែខ្ញុំទៅឲ្យឃើញសិនថាតើវាមានហេតុការណ៍នឹងអត់ឬក៏ក្រៅពីហេតុការណ៍នឹងតើគេធ្វើអ្វីដាក់ខ្ញុំឥឡូវទិន្នន័យដែលខ្ញុំទទួលបានគឺល្មមខ្ញុំអាចយកមកនិយាយពេលនេះបានហើយល្មមហើយល្មមខ្ញុំវិនិច្ឆ័យបានខ្ញុំចង់ចម្លឹកតិចបងប្អូននៅចាំកាលពីឆ្នាំ2003ខ្ញុំទៅសប្រាំងកាលនោះខ្ញុំទៅសំដែងកម្មវិធីចុងក្រោយជិតមកផ្ទះវិញហើយស្រាប់តែ sponsor បញ្ឆោតខ្ញុំឲ្យទៅជ្រៀងកម្មវិធីរបស់បកនយោបាយមួយខ្ញុំគ្រាន់តែចូលទៅដល់ខ្ញុំឃើញបដានៅជុំវិញនៅក្នុងកន្លែងឆាកសំដែងខ្ញុំ
ថាអត់ទេឃើញអញ្ចឹងវាពាក់ព័ន្ធនយោបាយបាត់ហើយហើយខ្ញុំមកនេះយើងមកសំដែងធម្មតាជូនបងប្អូនទស្សនាមើលធម្មតាមិនមែនមកដើរទួលរឿងនយោបាយហើយខ្ញុំសូមអធិស្ឋានខ្ញុំអត់សំដែងទេចាកាលហ្នឹងខ្ញុំអត់ព្រមចេញសំដែងដល់អញ្ចឹងទៅធ្វើឲ្យគាត់ខឹងក្តៅក្រហាយខ្ញុំខ្លាំងណាស់ដល់តពេលគាត់ក្តៅក្រហាយខ្ញុំខ្ញុំមកដល់ស្រុកវិញគាត់ចេញទស្សនាម្ដីផងប្រសាទផងវាយប្រហារខ្ញុំលៀបពលខ្ញុំសាហាវបំផុតហើយពេលនោះអត់មាន Facebook អត់មានប្រព័ន្ធអ៊ីនធឺណិតប្រព័ន្ធបណ្ដាញសង្គមទេគឺខ្ញុំពឹងនៅលើការបកស្រាយរបស់សារព័ត៌មានខ្លះដែលសួរខ្ញុំខ្លះបកស្រាយទៅត្រូវអ្វីដែលខ្ញុំប្រាប់អ្នកខ្លះទៅទៅចេញបញ្ចូលចេញចុះហើយអាការឆ្លៀតឱកាសពេលហ្នឹងធ្វើបាបខ្ញុំខ្លាំងណាស់ធ្វើបាបខ្លាំងណាស់បងប្អូនខ្ញុំស្ទើរតែមិនរួចខ្លួនមិនរួចជីវិតនៅពេលហ្នឹងណាហើយអ្នកណាគេនៅធ្វើបាបខ្ញុំគឺបងប្អូនខាងប្រឆាំងនឹងហើយធ្វើបាបខ្ញុំនេះគ្រាន់តែខ្ញុំមិនឡើងជ្រៀងចោទខ្ញុំថាលក់ជាតិលក់ក្បាលហើយខ្ញុំទៅដឹងរឿងលក់ជាតិលក់ក្បាលស្អីខ្ញុំចាចោទខ្ញុំយកហ្មងខ្ញុំថាជុំមិនមិនមើលកងត្រាកងត្រាយើងទៅជ្រៀងធម្មតាមិនមានទៅទៅសេដាក់ថាខ្ញុំទៅជ្រៀងឲ្យនយោបាយឲ្យគណៈបករបស់អ្នកឯងឯណាមិនក៏ចូលចិត្តចាប់បខំមនុស្សអញ្ចឹងមិនកាលនោះបើខ្ញុំមិនបានទទួលការអន្តរាគមន៍ពីសម្ដេចតាខ្ញុំអរប្រគុណលោកខ្លាំងណាស់ដែលលោកចេញមកថ្លែងសំណូមពរឲ្យអ្នកនយោបាយទាំងឡាយខ្ញុំយកសិល្បៈធ្វើជាផ្ទាំងសិបខ្ញុំនៅមានកណ្ដាស់កសែតនេះទៀតបងប្អូនខ្ញុំចង់ដាច់អាជីពចាធ្វើបាបខ្ញុំធ្វើបាបគ្នាម្លឹងម្លឹងបងប្អូនគិតមើលក្មេងស្រីតូចម្នាក់គ្មានម្ដាយគ្មានឪពុកខំប្រឹងច្រៀងដើម្បីបង្កើតអាជីពខ្លួនឯងមិនដដែលសុំលុយគេគួរណាស់តែជួយលើកតម្កើងឲ្យគ្នាធ្វើការងារបពធជួយជាតិទៀតមកមិនបានជួយអីមិនក៏ជន់ប្រលិចគ្នាជន់កំតិចគ្នាអញ្ចឹងឧបមាថាពេលនោះខ្ញុំស្លាប់គឺប្រកាសជាចោតរដ្ឋាភិបាលទៀតហើយពួកឥឡូវនេះគ្រាន់តែខ្ញុំមិនកាន់ជើងគាត់គាត់ណខ្ញុំហើយបច្ចិសិទ្ធរបស់ខ្ញុំសោះគាត់ជេរខ្ញុំតាំងពីថ្ងៃនោះរហូតដល់ថ្ងៃនេះអត់តន់ឈប់ហើយមិនត្រឹមប៉ុណ្ណឹងគុំគួនខ្ញុំណាយកកិត្តិយសខ្ញុំយកទៅលេងសើចដោយមិនមកមើលមិនមកគ្រប់ត្រហើយឥឡូវសួរតែស្នេហាជាតិកន្លែងហ្នឹងគាត់ធ្វើការរាល់ថ្ងៃដែលគាត់គ្រប់ត្រគាត់ធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលហ្នឹងដើម្បីអីដើម្បីអីគាត់ជួយខ្មែរហ្នឹងឯងចុះខ្ញុំជាខ្មែរដែរតើមិនគាត់គាត់អត់ជួយខ្ញុំហេតុអីបានគាត់គ្រប់ត្រអ្នកផ្សេងខ្ញុំមិនខឹងផងឥឡូវយើងនិយាយឧបមាថាគាត់ទៅស្រឡាញ់តារាផ្សេងចុះអ្នកចូលចិត្តតារានេះជាងខ្ញុំអីខ្ញុំមានតែខឹងអីចំណែនអីស្រឡាញ់ទៅគ្រប់ត្រទៅខ្មែរដូចគ្នាទេអូចុះខ្ញុំទៅស្រឡាញ់ប៉ាក់ផ្សេងគាំទ្រប៉ាក់ផ្សេងមានកូនគាត់ចង្អៀតចិត្តខ្លាំងម្ល៉េះអាហ្នឹងគេមិនមែនហៅថាប្រជាធិបតេយ្យទេអាហ្នឹងគេហៅថាផ្ដាច់ការដោយរបបប៉ុលពតអញ្ចឹង
អ្នកណាបច្ចេកមតិប៉ិតម្បាននេះសម្លាប់ចោលដល់ឥឡូវនេះគាត់នាំគ្នាចោលសម្លាប់ខ្ញុំអញ្ចឹងដល់ទឹកបានប្រមុខរាជរដ្ឋាភិបាលលោកជួយបញ្ជារាល់ការចាប់ប្រកាន់ជួយការពារក្នុងនាមលោកជាថ្នាក់ដឹកនាំជាឪពុកជាម្ដាយការពារកូនកូនលោកអ្នកមួយចំនួននៅមិនអស់ចិត្តអ្នកខ្លះយកទៅសេកលេងសើចចំអកលក់លើយទាំងដឹងថាខ្លួនឯងក៏ចង់ឲ្យសម្ដេចការពារខ្លួនឯងដែរទាំងស្រីទាំងប្រុសខ្ញុំបានមើលឡាយពួកគាត់ហើយខ្ញុំអស់សំណើចចុះបើសិនជាសម្ដេចលោកគ្រប់គ្រងអ្នកឯងវិញតើអ្នកឯងមានអារម្មណ៍យ៉ាងម៉េចលោកមិនបានកាន់ជើងក្នុងភាពលំអៀងទេលោកបានធ្វើដោយក្នុងភាពយុត្តិធម៌ក្នុងនាមជាឪពុកការពារកូនក្នុងនាមជាថ្នាក់ដឹកនាំការពារសមាជិកឬក៏អ្នកណាដែលជាអ្នកដែលជួយគាត់ផងដែរតើតើធ្វើដូចមេរបស់អ្នកឯងចង់អាណាងាប់អាណាបែកក្បាលអាណាចូលពេទ្យកុកអញដេកលើពុកធ្វើមិនដឹងអញ្ចឹងហ៎មានដែរឃើញទេបាតកម្មវាយបែកក្បាលហូរឈាមអ្នកណាអ្នកមើលតែម្ដាយឪពុករបស់ជនរងគ្រោះនោះចុះឥឡូវមេគាត់ទៅណាចំណែកមេខ្ញុំអត់អញ្ចឹងទេនេះហើយគឺជាភាពកក់ក្ដៅដែលលោកផ្ដល់ឲ្យមិនមែនតែខ្ញុំគឺគ្រប់មនុស្សទាំងអស់ដែលជាប្រជាជនរបស់លោកមិនខុសទេខ្ញុំមានតែការអរគុណដឹងគុណខ្ញុំសំពះដល់បាតជើងគាត់ដោយសារអីខ្ញុំគិតថាមាត់ទឹករបស់គាត់នឹងជួយការពារជីវិតខ្ញុំគ្រួសារខ្ញុំសូមឲ្យទាំងអស់គ្នាដល់ខាងបងប្អូនខាងប្រជាពិចារណាឡើងវិញណាបងប្អូនយើងជាខ្មែរដូចគ្នាទេឈ្នានេះគ្នាសម្លាប់គ្នាអ្នកណាអ្នកចំណេញអ្នកខ្លះរូបស្រីស្អាតស្អាតអង្គុយនិយាយឡាយដូចជាអ្នកចេះដឹងណាស់អញ្ចឹងសម្ដេចមានប្រសាមួយម៉ាត់អង្គុយកត់ទុកមួយម៉ាត់ខ្ញុំនិយាយមួយម៉ាត់អង្គុយកត់ទុកមួយម៉ាត់ហើយយកមកជិនឆ្អន់សម្ដែងទឹកមុខច្រណែនសម្ដែងទឹកមុខពេបជ្រាយមិនបានអត់យល់ថានេះគឺជាការទទួលខុសត្រូវរវាងថ្នាក់ដឹកនាំមកលើប្រជាពលរដ្ឋរបស់ខ្លួនចុះបងប្អូនស្រីឯងបងប្អូនប្រុសឯងមានបញ្ហាហើយលោកមកគិតគូរអញ្ចឹងតើគួរឲ្យមានអារម្មណ៍សុខចិត្តទេយើងត្រូវសុខចិត្តខ្ញុំសុខចិត្តជំនួសបងប្អូនឯងមិនមែនមកត្រូវចេះចុះងាប់ហើយមើលកាន់ជើងលើកជើងអូយនិយាយត្រង់ខ្ញុំអ្នកសិល្បៈតែខ្ញុំអត់ចេះសម្ដែងទេឃ
ឹងខ្ញុំនិយាយខឹងសមាជិកខ្ញុំនិយាយសបាយចិត្តមកចេះសំដែងសោះតែពួកគាត់សំដែងបានខ្លាំងកាត់តក៏ខ្លាំងលៀបពណ៌ក៏ខ្លាំងសរុបមកវិញចង់បញ្ជាក់ថាការទៅជ្រៀងក្រៅប្រទេសរបស់ខ្ញុំគឺសំដៅលើការចង់នាំយកប្រពៃណីវប្បធម៌ជាតិរបស់ខ្លួនទៅផ្សព្វផ្សាយនៅឲ្យបងប្អូនជាតិនិងអន្តរជាតិបានស្គាល់បានដឹងពីអត្តសញ្ញាណខ្លួនមិនមែនមានន័យថាខ្ញុំទៅសុំទានទេដោយអ្នកខ្លះគាត់ដៀលមើងងាយគេណាយើងនឹងមើងងាយគេណាសួរថាពាក្យនេះវិញបើខ្ញុំនិយាយទៅកាន់អ្នកឯងវិញអ្នកឯងនឹងជេរខ្ញុំប្រមាណយកប្រមាណញ៉ៃតែអ្នកឯងថាឲ្យខ្ញុំនេះខ្ញុំមានតែយកមកបកស្រាយប្រាប់បញ្យលដោយបញ្យលដោយសន្តិវិធីថាខ្ញុំមិនបានទៅសុំទានទេណាមិនមែនដូចអ្នកឯងទេខ្ញុំអត់បានថាចំផងខ្ញុំនិយាយពីរឿងម្នាក់ពីរអ្នកទាំងជេរខ្ញុំសោះយកទៅដាក់ខ្លួនហើយពង្រីកធំទៅធំទៅផ្លែកឯកមួយជាដកជាដកណាអត់ទេខ្ញុំអត់ចឹងទេឥឡូវខ្ញុំសូមបកស្រាយថាមិនមែនជាការសុំទានទេរឿងប្រាក់កម្រៃកម្លាំងពលកម្មខ្ញុំគឺ sponsor ជាអ្នកទទួលខុសត្រូវហើយយើងចរចាគ្នាពីនេះហើយយកប្រមាណមួយខែឬមួយកម្មវិធីម្ដងយើងយកប្រមាណណាយើងអត់បានរំពឹងទៅលើលុយកាក់ដែលបងប្អូនគាត់ឲ្យយើងជាគេហៅថាការលើកទឹកចិត្តនោះទេយើងបាននិយាយមួយ sponsor ហើយយើងមិនចាំបាច់កាន់ផ្ទិលទៅសុំទេបងប្អូនខ្មែរខ្លះគាត់ថាចង់មកលេងមកចង់មកក្រុមមកឲ្យពួកយើងបានឃើញផ្ទាល់ព្រោះឆាកនៅឆ្ងាយគេរំបាំងទៅគេមើលមុខយើងអត់ស្គាល់យើងក៏ចង់ទៅព្រោះអ្នកខ្លះពេលខ្លះខ្ញុំអត់ចង់ខ្លាចគាត់ថាយើងរឹកមើលតាំងពីវាល្បីមកអញ្ចឹងបងប្អូនគិតមើលមតិប្រមាណមនុស្ស10មតិ10សំទោសលើកមួយសិនអាឡូចាអាឡូអាឡូសុខអញ្ចឹងបើខ្ញុំតម្រូវតាមចិត្តតែម្នាក់ខ្ញុំក៏ខុសដដែលអញ្ចឹងខ្ញុំត្រូវជ្រើសរើសយកអ្វីដែលជាការលើកទឹកចិត្តឲ្យទស្សនិកជនរបស់ខ្ញុំដែលគាត់ខំទៅមើលអញ្ចឹងខ្ញុំចុះទៅតែមិនមែនមានន័យថាចុះទៅសុំលុយទេលុយដែលបងប្អូនឲ្យយើងទទួលទុកវាជាទឹកចិត្តរបស់គាត់ទេយើងអត់បានបខំទេមិនបាននិយាយថាយើងចុះទៅលើកដៃសុំទានស្ដាប់ទៅអក្រក់ណាស់ស្ដាប់ទៅអក្រក់ស្ដាប់ណាស់បរទេសគេលើកគេសើចថាចុះតារាសុខផ្នែកលេមលាមណាអត់ទេបងប្អូនកុំគិតអញ្ចឹងបងប្អូនកុំយល់ច្រឡំអញ្ចឹងសិល្បករគេទៅគឺគេដើម្បីបង្ហាញអរិយធម៌របស់ខ្លួនយើងទេហើយដើម្បីជួយឲ្យបងប្អូនខ្មែរដែលនៅក្រៅប្រទេសខ្លះមិនបានមកលេងស្រុកខ្មែរណាមិនបាច់ចំណាយសម្បត្តិយន្តហោះអស់ពី 2,000 មកលេងគ្នាខំទៅសំដែងទៅច្រៀងឲ្យមើលហើយនិយាយពាក្យអសរោះមកទៀតឥឡូវសួរថាពិចារណាទៅតើគាត់និយាយនឹងតើគាត់មានឥដងគតិជាមនុស្សណាខ្ញុំសួរអឡូចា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 កំពុងឡាយហើយណែអត់មាននេះអត់មានសេវាណាចាបានទេចឹងណា
ចាអ្នកឯងមើលតិចចាអរគុណចាហើយបងនិយាយពីរឿងខាងពឹងទៅលើថាត្រូវតែចេញទៅក្រៅប្រទេសដើម្បីសុំទានបានលុយបានអីអូយបងប្អូនណាអត់ទេអត់និយាយអញ្ចឹងទេដូចខ្ញុំនិយាយអញ្ចឹងគឺក្តីស្រឡាញ់របស់ខ្ញុំនឹងអលឹកបងប្អូនស្រុកខ្មែរអ្នកអាខ្មែរនៅស្រុកក្រៅចាស់ទុំខ្លះគាត់មកស្រុកខ្មែរអាកើតបានយើងទៅកូនអើយម៉ែនឹកម៉ែនឹកស្រុកណាដាក់បាត់នេះមកបាត់មកឪនឹកស្រុកណាដាក់បាត់នេះមកបាត់មកនេះជាការពិតណាបើនិយាយអំពីទីផ្សារនៅស្រុកខ្មែរវិញឥឡូវនេះទលំទលាយណាស់ដឹងទេមកកម្មវិធីម្នាក់ៗរាប់ពាន់ដុល្លារហើយច្រៀងតែរយៈពេលតែ2ម៉ោងជាងទីកម្មវិធីការហើយប្រមាណបត់តែ2-3បត់អ្នកខ្លះបើទួលល្បីគេទៅច្រើនទៅជាងម្នាក់មួយម៉ាត់គេដល់ម៉ោងយូរលុយមកផ្ទះហើយហើយដើមការគេគោរពសិទ្ធិយើងណាដាក់បាយដាក់ទឹកគោរពយើងអញ្ជើញយើងញ៉ាំប្រូតូកូលល្អមិនចាំបាច់ទៅឆ្ងាយក៏យើងរកលុយបានដែរទីនេះរស់ដោយស្រួលប៉ុន្តែដែលយើងទៅដោយសារយើងនឹងអលឹកបងប្អូនខ្មែរនៅនោះយើងចង់ទៅជួបគាត់ក៏ពិបាកមកជួបយើងណាគេអត់និយាយដូចអ្នកឯងអញ្ចឹងទេអកតិម្លេះនេះដូចខ្ញុំទៅជប៉ុននឹងអញ្ចឹងខ្ញុំទៅប្រហែលដងហើយរឿងនេះកវៈសំខាន់ទេអត់សំខាន់ទេខ្ញុំ spend time របស់ខ្ញុំគឺដើម្បីជួយឲ្យខ្មែរស្គាល់អ្វីទៅជាវប្បធម៌របស់យើងរាល់ពេលដែលខ្ញុំទៅសម្ដែងគឺខ្ញុំមិនដែលចោលវប្បធម៌ខ្លួនឯងចា៎តារាណាមិនដឹងតែចំពោះខ្ញុំគឺខ្ញុំតែងតែប្រកាន់អត្តសញ្ញាណរបស់ខ្ញុំទោះគេថាខ្ញុំហ្នឹងអត់ណែនេះទេអត់ទាន់សម័យទេវាចាស់ហើយវាអីអាយដឹងគេខ្ញុំអត់ខ្វល់ទេសំខាន់ខ្ញុំអាចធ្វើអ្វីបានណាខ្ញុំជួយអ្វីបានដល់ជាតិអើបើគេថាចាស់ទួលទៅយើងចាស់ហ្នឹងយើងមាន6-10អីទៀតប៉ុន្តែសំខាន់ថាខ្ញុំអាចធ្វើអ្វីជួយជាតិបានតែមិនមែនខ្ញុំចង់ទៅរលុយរអីអារឿងលុយគាត់ឲ្យជាទឹកចិត្តរបស់ខ្លួនយើងអត់ថាអីទេហើយក៏អរគុណដែរប៉ុន្តែអ្នកដែលមិនដែលឲ្យមិនដែលឲ្យសោះទេដែលចិត្តតែពេបជ្រាយគេលោកចា៎អ្នកមិនតែអ្នកឲ្យតែគេឲ្យគេឲ្យគេមានទឹកចិត្តឲ្យក៏គេមានទឹកចិត្តអភ័យគេលើកលែងគេអធិស្ឋានគេស្រឡាញ់យើងដែរចង់និយាយថាឥឡូវសរុបមកវិញខ្ញុំមិនបានអន់ចិត្តមិនបានខឹងមិនបានខ្មាស់អៀនមិនបានតក់ស្លុតមិនបានបន្ទោសខ្លួនឯងកាលពីដែលខ្ញុំទៅសម្ដែងនៅជប៉ុនអត់សោះតែម្ដងនិយាយត្រង់ទៅទៅវិញខ្ញុំអរគុណពួកគាត់អរគុណដែលគាត់ធ្វើអញ្ចឹងដាក់ខ្ញុំចំណុចនេះគឺអាចបង្ហាញឲ្យឃើញច្បាស់ថានេះជាចរិតពិតរបស់គាត់ឥឡូវបើទោះគាត់ខំប្រឹងស្រែកថាគាត់ធ្វើអីដើម្បីខ្មែរស្រឡាញ់ខ្មែរក៏អស់តម្លៃដែរអត់តម្លៃទេ
ួកអីក្នុងបេះដូងខ្មែរជាពិសេសខ្ញុំក៏ខ្មែរម្នាក់ដែរខ្ញុំខកចិត្តណាខ្ញុំគិតថាគាត់ធ្វើដើម្បីខ្មែរប៉ុន្តែធៀបពិតធ្វើដើម្បីប្រយោជន៍តខ្លួនរបស់គាត់ខ្ញុំអត់ទាន់មានពេលអានខមមិននេះព្រោះបើខ្ញុំអានខមមិនអ្វីខ្ញុំនិយាយវាអញ្ចឹងខ្ញុំគាត់ណាន ិយាយអ្វីដែលខ្ញុំចង់និយាយសិនចារឿងខមមិនខ្ញុំអានតាមក្រោយខមមិនណាដែលយល់ដែលចេះគិតចេះដឹងខ្ញុំទុកខមមិនណាដែលមិនមានប្រយោជន៍ខ្ញុំលុបចោលអត់បញ្ហាអត់ទុកទេពីព្រោះអីយើងមិនមែនកើតមកសម្រាប់ពួកគាត់តិចទៀតមិនមែនកើតមកសម្រាប់តម្រូវចិត្តពួកគាត់មិនមែនទេយើងត្រូវតម្រូវចិត្តណាដែលស្របនឹងអំពើល្អរបស់យើងធម្មតាក្នុងសង្គមវាមានសភាវៈអក្រក់ភាវៈល្អវាអត់អាចមានតែល្អអញ្ចឹងអត់បញ្ហាបងអត់អានអត់ទាន់មានពេលអានចាំពេលផងហើយខ្ញុំនិយាយថ្ងៃនេះចង់និយាយថាមិនបាច់ទៅរកណាឆ្ងាយទេអ្នកដែលបំផ្លាញខ្មែរគឺគាត់នឹងហើយអ្នកបំផ្លាញខ្មែរមិនបាច់ទៅរកណាឆ្ងាយទេក៏ចង់ប្រាប់ទៅដល់សិល្បករទាំងអស់ខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាបន្តនៅឆន្ទៈរបស់ខ្លួនកុំចុះចាញ់ឲ្យសោះគិតអ្វីធ្វើអ្វីជារឿងរបស់យើងជាសិទ្ធិរបស់យើងកុំចោះចាញ់យើងចង់គ្រប់គ្រងអ្នកណាយើងត្រូវតែបន្តពីព្រោះប្រជាប្រិយភាពគឺកើតឡើងពីខ្លួនយើងភាពជោគជ័យកើតឡើងពីខ្លួនយើងបើយើងអត់សមត្ថភាពក៏គ្មានអ្នកណាគ្រប់គ្រងយើងកើតដែរផ្ទុយទៅវិញបើយើងមានសមត្ថភាពទោះបីគេខំចិញ្ចាំខំជន់ខំប្រលិចក៏អត់ប្រយោជន៍ដែរអត់ជោគជ័យទេយើងនៅតែខ្ពស់ទៅដែរបងប្អូនកុំបារម្ភអញ្ចឹងបងប្អូនទាំងអស់ជាសិល្បករសិល្បករនេះកុំបាក់ទឹកចិត្តណាកុំបាក់ទឹកចិត្តហើយកុំតូចចិត្តថាពុំមានអស់នឹងអាអស់នឹងទៅស្រុកក្រៅទៅសុំទានគេទៅអ្នកណានិយាយអាក្រក់ឲ្យគាត់ទទួលចោះពាក្យនេះវាបាបធ្ងន់ធ្ងរណាស់ជាការប្រមាថជាការមាក់ងាយបងប្អូនមិនបាច់យកទុកក្នុងចិត្តទេពួកខ្ញុំបាននិយាយបកស្រាយអស់ណាខ្ញុំនិយាយនេះគឺមិនមែនសម្រាប់តែម្នាក់ខ្ញុំទេគឺសម្រាប់ទូទៅទាំងអស់សិល្បករទាំងអស់ហើយចំពោះព្រឹត្តិការណ៍ដែលខ្ញុំទៅជប៉ុននោះគឺខ្ញុំអាចវាយតម្លៃបាននឹងជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសម្រាប់ខ្ញុំដែលខ្ញុំមានមោទនភាពបំផុតដែលខ្ញុំទទួលបានការតបស្នងរបៀបអញ្ចឹងធ្វើឲ្យខ្ញុំស្គាល់ច្បាស់ហើយការវិនិច្ឆ័យរបស់ខ្ញុំអត់ខុសទេខ្ញុំសប្បាយចិត្តខ្ញុំក៏សូមជម្រាបជូនទៅដល់បងប្អូនដែលជាអ្នកនយោបាយ
ដែលតាំងខ្លួនខ្លួនជាអ្នកនយោបាយខ្ញុំមិនបានតាំងខ្លួនអ្នកនយោបាយទេខ្ញុំប្រាប់តាំងដំបូងគឺខ្ញុំនិយាយនៅក្នុងនេះនាមខ្ញុំជាសិល្បករហើយខ្ញុំនិយាយទៅតាមទៅកាន់ចំពោះអ្នកដែលតាំងខ្លួនជាអ្នកនយោបាយមួយក្រុមតូចហ្នឹងខ្ញុំនិយាយតាំងពីដើមណាសូមលោកអ្នកកុំព្យាយាមយកសិល្បៈអ្នកសិល្បៈជាទាំងសិបកុំព្យាយាមអីសម័យនេះគេហៅថាសម័យបច្ចេកវិទ្យាទំនើបជឿនលឿនមនុស្សក៏គេចេះដឹងច្រើនมันអាចយើងកុហកគេបានទៀតទេញ៉ាំទឹកអីច្រើនកូនអត់ក្រឹមទេកូនអត់ទៅញ៉ាំទឹកជម្រាបថាសុំកុំបាច់ព្យាយាមយកពួកខ្ញុំទាញពួកខ្ញុំចូលទៅក្នុងរឿងនយោបាយរបស់អ្នកឯងអីអ្នកសិល្បៈមិនមែនជាអ្នកជំងឺរបស់អ្នកនយោបាយទេជាពិសេសអ្នកនយោបាយដូចជាពួកអ្នកប្រមាណអ្នកនេះអ្នកនយោបាយដែលតែងតែប្រើប្រពៃណីគំរាមសំឡុតកុហកបោកប្រាស់ហ្នឹងហើយក៏បានសុំជំរាបទៅអ្នកដែលឆ្លៀតឱកាសមួយចំនួនមិនមែនជាអ្នកនយោបាយអីទេប៉ុន្តែឆ្លៀតចូលមកជេរធ្វើអញ្ចឹងធ្វើអីខ្ញុំអត់ឈឺទេណាព្រោះជេរអ្វីដែលជេរមកវាអត់មានការពិតចង់អ្នកឯងថាយ៉ាងម៉េចក៏បានដែរព្រោះពាក្យថាជេរមួយម៉ាត់គឺខំប្រមូលអស់ហើយអ្វីអាក្រក់អាក្រក់យកមកដាក់ឲ្យគេហ្នឹងប៉ុន្តែសួរថាអ្នកណាអ្នកក្តៅគឺអ្នកដែលខំប្រមូលហ្នឹងហើយក្តៅណាស់ចាគាត់ក្តៅណាស់ដូច្នេះអត់ប្រយោជន៍ទេអត់មានឥទ្ធិពលអីបន្តិចមកលើខ្ញុំទេហើយខ្ញុំដឹងមុខទៀតថាគាត់ជេរនឹងគាត់ជាអ្នកណាអាមែនតើខ្ញុំមិនដឹងទៅវិញខ្ញុំអសូរណាមនុស្សដល់បរាជ័យគឺវាមានអារម្មណ៍កពុលមុខអញ្ចឹងគាត់ឆេះនឹងគេហៅគាត់ឆេះអញ្ចឹងខ្ញុំសូមបញ្ចប់ការ live របស់ខ្ញុំប៉ុណ្ណឹងហើយអ្វីដែលជាការចោទប្រកាន់នៅក្នុងនេះ comment នេះខ្ញុំបានមើលឃើញខ្លះខ្លះទេតែបងប្អូនដែលល្អល្អកុំយកចិត្តទុកដាក់ខ្ញុំយកចិត្តទុកដាក់ឲ្យគាត់គិតមិនគិតទៅនិយាយមិននិយាយទៅគាត់កាន់តែជេរយើងកាន់តែទៅមុខអានេះគេហៅថាសំទោសណាខ្ញុំនិយាយចំឆ្កែព្រោះមនុស្សនៅតែដើរ
កែននៅតែព្រោះមនុស្សនៅតែដើរគីបវ៉ាគីងកុំខ្វល់ឲ្យតែខ្លួនយើងដឹងថាខ្លួនយើងល្អទៅខ្វល់ធ្វើអីសម័យនេះមិនមែនសម័យយើងជាងដងតទេអត់ទេរីចម្រើនជឿនលឿនប៉ុណ្ណេះហើយម្នាក់ម្នាក់ផ្ទះថ្មផ្ទះអីអស់ហើយមិនមែនជាងដងតទៀតទេយើងក៏មិនមែនមនុស្សផ្លេចកំណើតដែរមនុស្សយើងអត់ចេះផ្លេចកំណើតនឹងហើយបើយើងមានយើងធ្លាប់ក្រយើងដឹងថាពិបាកតែមិនមែនក្រត្រូវតែជេរអ្នកមានទេណាអីខ្លួនឯងក្រខឹងគេមានទេខំឲ្យមានមើលកុំឲ្យគេមើលងាយយើងខំឲ្យមានទៅនេះខ្ញុំនិយាយការពិតណាមិនខឹងគេគ្រាន់ណាពួកអត់អ្នកមានចេះចេះបងបាត់ហើយយើងនិយាយអញ្ចឹងយើងហៅថាអត់ចេះទទួលការពិតអត់ខំខ្លួនឯងខឹងទេនេះមនុស្សសម័យឥឡូវសង្គមរីចម្រើនប៉ុណ្ណឹងហើយយើងទៅពិបាកណាគេមានផ្ទះថ្មយើងខំឲ្យបានផ្ទះថ្មដែរសមត្ថភាពមានរៀងខ្លួនកុំតែទៅឆក់ប្លន់ទៅបានកុំតែទៅធ្វើការខុសច្បាប់ទៅបានការងារល្អល្អបន្តមិនចេះស្អីគ្រាន់តែចេះកាត់កញ្ចក់ក៏រលលួយបានច្រើនណាជាងកញ្ចក់ខ្ញុំអាទឹកមួយអាទឹកកាត់កញ្ចក់ខ្ញុំទៅជ្រៀងនឹងប្រហែលទេម្ដង20ដុល្លារម្ដង20ដុល្លារនិយាយទៅខ្ញុំតែខ្ជិលតែខ្ជិលខ្រចុងមិនថាបងប្អូនអរគុណច្រើនអ្នកដែលខមមិនយល់ចិត្តតារាម្នាក់នេះយល់ចិត្តមនុស្សស្រីម្នាក់នេះឥឡូវនឹងគេហៅខ្ញុំមេម៉ាយមេម៉ាយសុបាយចិត្តតើនេះសំខាន់ណាស់ដែលមានលុយចាយកុំទៅដើរសុំទានពីណាទៅយើងអត់ខ្វល់ទេខ្លាចអ្នកខ្លះមិនទាន់បានការផងនេះចាខ្ញុំចង់និយាយតាមគាត់ទេបើភាសាសរុបនោះគេថាសុខចិត្តមេម៉ាយគេអត់យកអ្នកសើកែទេហើយក៏មិនយកអ្នកដែលគ្មានប្តីច្បាស់លាស់ដែរតែខ្ញុំនិយាយទៅថាខ្ញុំចាំតែខុសណាអត់ទេមិនអញ្ចឹងថាទាំងអស់ទេតិចទៀតទេបងប្អូនត្រូវដឹងសិតស្មើគ្នាតិចទៀតអ្នកដែលគិតខុសនោះគាត់ទៅណាទៅណីអស់ហើយនៅតែអ្នកល្អល្អអញ្ចឹងយើងស្រួលធ្វើការខ្ញុំមើលខមមិនមួយចាស់ដួងពិសិដ្ឋអ្នកជេរបានតែជេរគ្មានបានប្រយោជន៍អីទេបងស្រីពិតណាស់បងអូនអរគុណចង់គេថាមិនក៏អត់មានត្រូវលំបាកក្នុងការរួមធ្វើរំលោភទានលើសិទ្ធិអ្នកដតីនឹងជាសេចក្តីសុខរបស់យើងហើយជាការល្អរបស់យើងជាពលរដ្ឋល្អ
សូមជម្រាបថាមនុស្សដែលចូលចិត្តតែជេរគេយកពាក្យអាក្រក់អាក្រក់ដាក់ឲ្យគេថាគេលុបខ្លួនថាគេប្រុសច្រើនថាគេអីថាគេខូចថាគេអាក្រក់អញ្ចឹងអញ្ចឹងហ្នឹងសួរថាអ្នកផ្សេងជឿគាត់អត់សំខាន់គេអត់ជឿសំខាន់គេអត់ជឿតែប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំអត់ក្តៅឯងដឹងក្តៅរឿងអីបើធម្មតាអ្នកដែលគេស្រឡាញ់យើងគេអត់ជឿពាក្យនឹងផងអញ្ចឹងយើងគង់ស្វល រាប់មកវិញគឺនាងខ្ញុំសូមអរគុណទី1ទៅជប៉ុនសូមអរគុណដល់អាយដាមលោកជំទាវឯកអគ្គរដ្ឋទូតខ្មែរប្រចាំប្រទេសជប៉ុនដែលលោកផ្ដល់កិត្តិយសដល់ក្រុមគ្រួសារតន្ត្រីត្រកូលមេញរបស់នាងខ្ញុំនឹងបានលើកទឹកចិត្តសំណេះសំណាលនិយាយលេងថតរូបជាមួយយើងខ្ញុំផ្ដល់ភាពកក់ក្ដៅនិងស្និទ្ធស្នាលឲ្យពួកយើងសូមអរគុណខ្លាំងណាស់ចា៎ទី2ខ្ញុំសូមអរគុណដល់បងប្រុសបងស្រីពុកម៉ែមីងមាទាំងអស់ដែលបានអញ្ជើញទៅទស្សនាទូខិតក្នុងកលវិសាអ្វីក៏ដោយបងប្អូនមិនបោះបង់ខ្ញុំចោលបានន័យថាបងប្អូនពិតជាមានបេះដូងស្រឡាញ់ខ្មែរពិតប្រាកដអរគុណដល់បងប្រុសបងស្រីដែលឡើងច្រៀងនេះច្រៀងជាមួយនឹងខ្ញុំបងប្រុសឡើងច្រៀងជាមួយបងអរគុណបងណាហើយគាត់ទាំងពីរអ្នកប្តីប្រពន្ធគឺជាแฟนរបស់នឹងខ្ញុំទៀតអរគុណជូនពរបងទាំងពីរនឹងកូនឲ្យបានសុខសប្បាយសុខភាពល្អហើយឆាប់បានមកលេងស្រុកខ្មែរណាជួបគ្នាអរគុណដល់បងប្អូនដែលជាក្រុមការងារជួយជ្រោមជ្រែងនឹងជួយការងារសិល្បៈជំរុញឲ្យការងារបានទទួលជោគជ័យសូមអរគុណច្រើនអរគុណបងស្រីបងខុនជាអ្នកតកែវដូចគ្នារាប់ចុះរាប់ឡើងទៅសាច់ឈាមទៀតដែលខំទៅចិត្តផ្លែឈើឲ្យញ៉ាំឲ្យបងធីបងចាន់ធីចាជួយចិត្តផ្លែឈើឲ្យខ្ញុំញ៉ាំហើយទាំងអស់ហ្នឹងគឺជារូបភាពសកម្មភាពដែលខ្ញុំមិនអាចបំភ្លេចបានទេហើយទាំងនេះបងបងប្អូនអ្នកប្រឆាំងនោះគាត់អត់បានឃើញទេអញ្ចឹងគាត់គិតថាគេទាំងអស់គ្នាស្អប់ខ្ញុំណាស់ពិភពលោកទាំងមូលល្ងឹតឈឹងតែមកតែស្រេចតែគាត់ចោះតាមពិតគាត់នៅកន្លែងល្ងឹតអញ្ចឹងបានគាត់មើលឃើញតែល្ងឹតជុំវិញខ្លួនគាត់ហ្នឹងបើគាត់ចេញមកភ្លឺនោះគាត់នឹងមើលឃើញគេភ្លឺហើយអញ្ចឹងយើងមិនបាច់ប្រកាន់គាត់ទេព្រោះថាគាត់នៅទីងងឹតគាត់គឺជាសត្វដែលនៅកន្លែងល្ងឹតអញ្ចឹងបានជាគាត់មើលជុំវិញសត្វតែល្ងឹតទាំងអស់ចាអរគុណដល់បងប្រុសបងស្រីទាំងឡាយដែលខលមកសួរសុខទុក្ខផ្ញើសារមកលើកទឹកចិត្តអរគុណដល់បងប្អូនទស្សនិកជន
អ្នក like comment ល្អល្អនៅក្នុងពេលនេះក្នុងពេលមុនមុនជួយការពារនាងខ្ញុំលើកទឹកចិត្តនាងខ្ញុំឲ្យនាងខ្ញុំរឹងមាំដើរទៅមុខអរគុណខ្លាំងណាស់ខ្ញុំសូមយកទឹកចិត្តទាំងអស់នេះយកមកដាក់ក្នុងចិត្តហើយបន្តការងារសិល្បៈខ្ញុំទៅមុខទៀតដោយគ្មានខ្លាចអ្វីទាំងអស់សិល្បៈបើខ្ញុំចង់ឈប់លុះត្រាតែខ្ញុំចង់ឈប់ខ្លួនឯងខ្ញុំមិនឲ្យអ្នកណាប្រឈប់ខ្ញុំបានទេត្រកូលម៉េងត្រូវតែរឹងមាំវប្បធម៌យើងត្រូវតែលូតលាស់មិនអាចត្រូវរលត់រលាយត្រឹមតែពួកមួយក្តាប់តូចនេះទេមួយក្តាប់តូចសុទ្ធតែអកតិនេះទេខ្ញុំនៅតែមានកម្លាំងដើរទៅមុខទៀតសូមឲ្យពរទាំងឡាយរបស់បងប្អូនទស្សនិកជនខ្លាចជាអាវុធពិសេសខ្លាចជាជញ្ជាំងការពារខ្ញុំពីក្រោយឲ្យខ្ញុំផ្អែកនិងខ្លាចជារបាំងពីមុខការពារនៅព្រួញអាវុធរបស់សត្រូវគ្រប់ពេលវេលាសូមឲ្យពរទាំងឡាយអំពីពុកម៉ែបងប្អូនមីងមាចាស់ទុំទាំងឡាយជួយការពារក្រុមគ្រួសារកូនមីងមានខ្ញុំរូបនាងខ្ញុំឲ្យជៀសផុតអំពីការឈ្នាននេះទាំងឡាយហើយខ្ញុំក៏សូមជូនពរត្រឡប់ទៅវិញសូមឲ្យបងប្អូនពុកម៉ែមីងមាទស្សនិកជនជាទីស្រឡាញ់របស់ខ្ញុំទាំងអស់សូមឲ្យមានសុខភាពពេញបរិបូរណ៍រឹងមាំនឹងមានសេចក្តីសុខសុភមង្គលក្នុងគ្រួសារមានជីវភាពធូរធារមានក្តីស្រឡាញ់ជុំវិញខ្លួនសូមគោរពជូនពរដល់បងប្អូនទស្សនិកជនគ្រប់ជាន់ថ្នាក់ទាំងអស់នេះខ្ញុំសូមអធិស្ឋានបើសិនជានាងខ្ញុំនិយាយមានការលើសលុបខុសខាតពីព្រោះថាជាទឹកចិត្តពិតរបស់នាងខ្ញុំនាងខ្ញុំអត់ចេះលេងល្ខោននាងខ្ញុំអត់ចេះប្រមាណពិចារណាតែនិយាយហើយអរគុណដល់បងប្អូនថាខ្ញុំចេះជេរគឺខ្ញុំចេះជេរខ្ញុំមិនបើអ្នកមិនចេះជេរគឺជេរអាមនុស្សមិនត្រូវជេរសោះក៏ជេរដែរហ្នឹងអត់ចេះជេរទេជេរនឹងត្រូវជួញពីវាយបែកក្បាលតែចំពោះខ្ញុំដែលចេះជេរគឺខ្ញុំជេរត្រូវមនុស្សអ្នកខ្លះខ្ញុំជេររហូតដល់បានស្កាយពាក់អញ្ចឹងបានន័យថាខ្ញុំចេះជេរអរគុណដែលបងប្អូនលើកទឹកចិត្តដល់ខ្ញុំមិនលេងសើចទេនិយាយមែនហើយយប់នេះនាងខ្ញុំមិនបានច្រៀងជូនទេណាពីព្រោះថាឥឡូវនេះពេលវេលាដល់ម៉ោងហើយចា៎បងប្អូនបាត់ត្រូវចូលសម្រាកនាងខ្ញុំរៀបចំបាយទុកឲ្យបាត់អរគុណដល់ការទស្សនា live របស់នាងខ្ញុំ comment ល្អល្អការផ្ដល់កម្លាំងចិត្តការគាំទ្រយកចិត្តនិងពាក្យជូនពរទាំងឡាយពីបងប្អូនពេជ្ជដានៅតែរឹងមាំនៅតែស្អាតនៅតែពិរោះសម្រាប់បងប្អូនទាំងអស់ជួបគ្នាពេលក្រោយចា៎